ត្រូវទាំងសេចក្តីជំរុញចិត្តទីក្រប់សម្ដេចក្រឡាហោមដឹកនាំប្រជុំបូកសរុបការងារសវត្ថិភាពចរាចរណ៍ផ្លូវគោកឆមាសទី1របស់គណៈកម្មាធិការជាតិសវត្ថិភាពចរាចរណ៍ផ្លូវគោកតាមប្រព័ន្ធវីដេអូ Zoom សម្ដេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាប្រធានគណៈកម្មាធិការជាតិសវត្ថិភាពចរាចរណ៍ផ្លូវគោក កសចកនៅថ្ងៃទី26ខែកញ្ញាឆ្នាំ2021បានអញ្ជើញជាអធិបតីដឹកនាំកិច្ចប្រជុំបូកសរុបការងារសវត្ថិភាពចរាចរណ៍ផ្លូវគោកឆមាសទី1និងលើកទឹកដៅការងារឆមាសទី2ឆ្នាំ2021របស់គណៈកម្មាធិការជាតិសវត្ថិភាពចរាចរណ៍ផ្លូវគោកកសចកតាមប្រព័ន្ធវីដេអូ Zoom លោកជំទាវមិនម៉ានវីរដ្ឋលេខាធិការក្រសួងសាធារណការនិងដឹកជញ្ជូននិងជាអគ្គលេខាធិការនៃអគ្គលេខាធិការកថាគណៈកម្មាធិការជាតិសវត្ថិភាពចរាចរណ៍ផ្លូវគោកបានបង្ហាញរបាយការណ៍បូកសរុបលទ្ធផលការងារសវត្ថិភាពចរាចរណ៍ផ្លូវគោកប្រចាំឆមាសទី1និងលើកទឹកដៅការងារឆមាសទី2ឆ្នាំ2021ថាតាមរយៈការរឹតបន្តឹងការអនុវត្តច្បាប់ចរាចរណ៍ផ្លូវគោកសមត្ថកិច្ចបានពិន័យយានយន្តល្មើសច្បាប់សរុបចំនួន 1,559 ចំនួនចិត្ត15%ស្មើនឹង565លើ7%9នាក់មានអ្នកមិនពាក់មួកសុវត្ថិភាពចំនួន63%ស្មើនឹង355លើ605នាក់ក្នុងឆមាសទី1ឆ្នាំ2021គ្រោះថ្នាក់ចរាចរណ៍កើនឡើងសរុប1,206លើកយប់51%បណ្ដាលឲ្យស្លាប់792នាក់និងរងរបួស1,742នាក់ងួន1,441នាក់ សម្ដេចក្រឡាហោមសខេងបានមានប្រសាសន៍វាតម្លៃថាតាមរយៈលទ្ធផលនានាដែលបានអនុវត្តកន្លងមកបានពិនិត្យឃើញថាមានកត្តាសំខាន់ៗជាច្រើនដែលបានជំរុញវឌ្ឍនភាពនៃការពង្រឹងសុវត្ថិភាពចរាចរណ៍ផ្លូវគោកដូចជាការធ្វើវិសាស្តនកម្មច្បាប់ការធ្វើបច្ចុប្បន្នភាពជាបន្តបន្ទាប់នៅបទកថាគតិយុត្តពាក់ព័ន្ធដើម្បីពង្រឹងការអនុវត្តច្បាប់ស្ដីពីចរាចរណ៍ផ្លូវគោកការជំរុញការដាក់ចេញវិធានការរឹតបន្តឹងការអនុវត្តច្បាប់ស្ដីពីចរា
ជាមួយនេះត្រូវបង្កើតការអប់រំផ្សព្វផ្សាយច្បាប់និងបទកថាសវត្ថិភាពចរាចរណ៍ផ្លូវគោកតាមគ្រប់រូបភាពនិងជាប្រចាំដោយអនុវត្តឲ្យចំគោលដៅនិងមុខសញ្ញាងាយរងគ្រោះជាដើម ឯកឧត្តមនេតភត្រាប្រកាសចូលកាន់មុខតំណែងប្រធានមន្ត្រីបរិស្ថានខេត្តកំពតជាមួយនឹងការផ្ដាំផ្ញើជំរុញឲ្យអនុវត្តការងារឲ្យបានល្អឯកឧត្តមនេតភត្រារដ្ឋលេខាធិការក្រសួងបរិស្ថានតំណាងឯកឧត្តមសាយសំអាលនៅថ្ងៃទី 26ខែកញ្ញាឆ្នាំ 2021បានអញ្ជើញចូលរួមក្នុងពិធីប្រកាសចូលកាន់មុខតំណែងប្រធានមន្ត្រីបរិស្ថានខេត្តកំពតលោកអេងប៉ូឡូត្រូវបានតែងតាំងជាប្រធានមន្ត្រីបរិស្ថានខេត្តកំពតចំនួនលោកសុយធា ដែលត្រូវផ្លាស់ទៅទទួលភារកិច្ចថ្មីជាប្រធាននាយកដ្ឋានអភិរក្សសមុទ្រនិងឆ្នេរនៅទីស្តីការក្រសួងបរិស្ថានអាយចដំជាតែអភិបាលខេត្តកំពតបានចូលរួមអបអរសាទរនិងវាតម្លៃខ្ពស់ចំពោះលោកអេងប៉ូឡូដែលត្រូវបានក្រសួងបរិស្ថានតែងតាំងជាប្រធានមន្ត្រីបរិស្ថានខេត្តកំពតនាពេលនេះអាយចដំសង្ឃឹមទុកមុនថាប្រធានមន្ត្រីថ្មីនឹងខិតខំប្រឹងប្រែងអនុវត្តតួនាទីភារកិច្ចរបស់ខ្លួនតាមរយៈចំណេះដឹងសមត្ថភាពនិងបទពិសោធន៍
ថ្នាក់ក្រមជាតិណែនាំដល់រដ្ឋបាលឃុំសង្កាត់ឲ្យបញ្ចុះការចុះហត្ថលេខាបញ្ជាក់លើលិខិតទេសិតពាក្យសុំកាន់កាប់ដីឬប្រើប្រាស់ដីលិខិតទិញលក់ដីឬលិខិតប្លង់បង្ហាញនៅទីតាំងដីស្ថិតនៅតំបន់ការពារធម្មជាតិក្នុងដែនសមត្ថកិច្ចរបស់ខ្លួនហើយចាត់វិធានការតាមច្បាប់យ៉ាងម៉ឺងម៉ាត់ជាលទ្ធផលមេឃុំចៅសង្កាត់បានអនុវត្តតាមការណែនាំនេះ ឯកឧត្តមបានផ្ដំផ្ញើដល់លោកប្រធានមន្ត្រីប្រធានថ្មីសូមបន្តខិតខំប្រឹងប្រែងបំពេញភារកិច្ចដែលថ្នាក់ដឹកនាំប្រកលជួនឲ្យកាន់តែប្រសើរឡើងដោយប្រកាន់ខ្ជាប់នូវគោលការណ៍សមូហភាពដឹកនាំបុគ្គលទទួលខុសត្រូវសុចរិតភាពសាមគ្គីភាពនិងឯកភាពផ្ទៃក្នុង
ការផ្ដោតសេវាសាធារណៈដោយតម្កល់ខ្ពស់នៅឧត្តមប្រយោជន៍ជាតិប្រជាជនត្រូវមានភារកិច្ចសហការល្អជាមួយគណៈបញ្ជាការឯកភាពរដ្ឋបាលខេត្តដើម្បីគ្រប់គ្រងស្ថានភាពលើវិធានការទប់ស្កាត់បទល្មើសដែលមានសភាពក្តៅគគុកក្នុងបច្ចុប្បន្ន ដោយស្រាយជាបន្តនៅបញ្ហាសំណល់រឹងសំណល់រាវលើបរិស្ថានក្នុងខេត្តការងារគ្រប់គ្រងអភិរក្សអូសៀនជាតិពិសេសតំបន់ការពារធម្មជាតិផ្សេងៗទៀតក្នុងភូមិសាស្ត្រខេត្តកំពតដោយឆ្លោតលើមូលដ្ឋានច្បាប់ជាធរមាននិងកិត្តគូពីសុកតុករបស់មន្ត្រីអូសៀនរៈនៅចំណោះមន្ទីរបរិស្ថាននិងមានតំណែងតំណងល្អប្រកបដោយកិច្ចសហការជិតស្និទ្ធជាមួយអង្គភាពពាក់ព័ន្ធក្រុមការដឹកនាំរបស់រដ្ឋបាលខេត្ត អភិបាលរងរាជធានីភ្នំពេញលោកកើតផែនណែនាំឲ្យមន្ត្រីក្នុងរចនាសម្ព័ន្ធរដ្ឋបាលរាជធានីភ្នំពេញដែលទើបទទួលការតែងតាំងត្រូវពង្រឹងសមត្ថភាពការងារឲ្យស្របទៅតាមបច្ចេកវិទ្យាបច្ចុប្បន្នក្នុងពិធីតែងតាំងមន្ត្រីរាជការ៤រូបក្នុងរចនាសម្ព័ន្ធរដ្ឋបាលរាជធានីភ្នំពេញនារាជាថ្ងៃទី21ខែកញ្ញាឆ្នាំ2021 នៅសាលារាជធានីភ្នំពេញលោកកើតឆាយអភិបាលរងរាជធានីភ្នំពេញបានណែនាំឲ្យមន្ត្រីរដ្ឋបាលរាជធានីភ្នំពេញត្រូវពង្រឹងសមត្ថភាពការងារឲ្យស្របតាមបច្ចេកវិទ្យាបច្ចុប្បន្នពិសេសត្រូវអនុវត្តចំណេះដឹងនិងត្រូវធ្វើជាមេតបនាំមុខក្នុងកិច្ចការងារទាំងអស់របស់រដ្ឋបាលរាជធានីភ្នំពេញសូមបញ្ជាក់ថាក្នុងពិធីនេះត្រូវបានប្រកាសតែងតាំងលោកសុកសង្វាពេជ្រមន្ត្រីឋានន្តរស័ក្តិថ្នាក់លេខ 1 ជានាយករងរដ្ឋបាលរាជធានីភ្នំពេញជំនួសលោកជូមេងច័ន្ទដែលត្រូវទៅកាន់តំណែងថ្មីជាអនុរដ្ឋលេខាធិការក្រសួងសុខាភិបាលលោកតុកសីហាឋានន្តរស័ក្តិដល់មន្ត្រីថ្នាក់លេខ 6ជានាយករងទីចាត់ការរដ្ឋបាលលោកជីសរិទ្ធឋានន្តរស័ក្តិដល់មន្ត្រីថ្នាក់លេខ 6ជាប្រធានការិយាល័យស្ថិតិនិងអត្រានុគលដ្ឋាននៃទីចាត់ការរដ្ឋបាលនិងលោកថងវងសុវិឡាឋានន្តរស័ក្តិ អនុមន្ត្រីថ្នាក់លេខ 3ជាអនុប្រធានការិយាល័យស្ថិតិនិងអត្រានុគលដ្ឋាននៃទីចាត់ការរដ្ឋបាលលោកកាត់ឆែបានបញ្ជាក់ថាការតែងតាំងមន្ត្រីនេះគឺយើងមើលទៅលើសមត្ថភាពការងារនិងប្រសិទ្ធភាពការងាររបស់មន្ត្រីការតែងតាំងនេះធ្វើឡើងឲ្យត្រូវតាមច្បាប់ផងនិងធ្វើឲ្យប្រសើរឡើងនៅប្រសិទ្ធភាពការងារផងលោកបានណែនាំឲ្យមន្ត្រីទាំងអស់ចូលរួមទប់ស្កាត់នៅជំងឺ កូវីដ-19 ដើម្បីឲ្យរាជធានីភ្នំពេញរបស់យើងបានធ្វើរកភាពប្រក្រតីឡើងវិញត្រូវបំពេញការងារបានមើងម៉ាត់និងមានឆន្ទៈក្នុងការងារត្រូវពង្រឹងសមត្ថភាពការងារឲ្យស្របទៅតាមបច្ចេកវិទ្យាបច្ចុប្បន្នជាមួយនឹងការសាមគ្គីភាពឯកភាពផ្ទៃក្នុងឲ្យបានល្អទើបការងារទទួលបានជោគជ័យលោកលោកស្រីត្រូវតែសេចក្តីគោរពព័ត៌មានជាតិរបស់ទូរទស្សន៍ជាតិកម្ពុជាដែលលោកលោកស្រីទៅបានទស្សនានាពេលនេះចាប់តែប៉ុណ្ណេះសូមគោរពតាមដល់គុ